ខ្ញុំសូមបង្ហាញពីរបៀបតអាសេសខនត្រូលគឺរបៀបម៉ោងឲ្យម៉ោងរោគនេះពវេអាចមើលតាមជើងណាខនិចក្រោយអញ្ចឹងនេះគឺ2រឿង12វ៉ុលជាប់ទៅដកអាចសូមមួយសិនបាទតភ្លើងមួយសិនពីវល់ចូលទៅ asset control ហើយខាងម៉ាស់អានេះ alarm សម្រាប់ឲ្យហូរអញ្ចឹងគឺយើងតខាងជើងបូកប៉ះ alarm ទៅបូកជាមួយ power ពីវល់ហើយខ្សែពណ៌ជើងនេះគឺខ្សែជើង NO ចេញពី access control យើងនេះគឺជើង NO ហ្នឹងនេះបាននេះ NO ជើង NO អញ្ចឹងទៅខាងជើងខាងឡាបតោនេះអាចគ្រឿងទទួលអីផ្សេងក៏បានដែរមិនមិនថាណាឬគ្រឿងទទួលអីផ្សេងសម្រាប់ខំហើយខំបោះ access control ខ្សែពណ៌ក្រហមនេះនេះមកខាងសំណុំនេះនេះសំណុំវា5ខាងទៅស័យមកទៅសំណុំជើងនេះជើងនេះខំរបស់ access control ខ្សែពណ៌ក្រហមហ្នឹងណាខ្សែខំនេះជើងខំនេះសាយពណ៌ក្រហមមើលមើលយើងមើលនៅក្នុង connector នេះគឺពណ៌ក្រហមហើយយើងភ្ជាប់ទៅខាងដកអស់12 volt GND ហ្នឹងថាទៅ GND បោះទៅ12 volt ហើយដាក់ទៅចូលហើយចាំមើលនេះមានអូនេះអត់ដុតអត់ដុតទេតែដុតនេះ set control SC103 ហើយយើងចូលទៅដាក់ schedule នៅក្នុង set controlស្រាយនៅអនុសិននេះអមស្រាយបាទបាទសាំងសាប់អូខេស្កេតអូខេសាំងចាក់ទីនេះពីដល់មកមកនេះឲ្យរូ30not dot 370
10 cm. Okay.